ជាទូទៅនៅពេលដែលយើងឈានដល់អាយុចាប់ពីខ្ទង់សាអីឡើងគឺចាប់ផ្ដើមមានបញ្ហាមើលចិត្តនិងអត់ច្បាស់ហើយបងប្អូនតែមានអ្នកខ្លះទៅគាត់អាចឈានដល់អាយុ50ក៏មានអ្នកខ្លះតិចជាងនឹងក៏មានដែរខ្ទង់30ជាងអីក៏មានបញ្ហាមើលចិត្តអត់ច្បាស់ដែរថ្ងៃនេះអ៊ីគាត់អញ្ជើញមកពិនិត្យផ្នែកដសារតែគាត់ពិបាកមើលមែនតែនឆ្ងាយក៏គាត់ពិបាកបញ្ហាចិត្តក៏គាត់ពិបាកបន្ទាប់ពីក្រុមការងារពិនិត្យផ្នែកជូនអ៊ីទៅទើបយើងដឹងថាបញ្ហាផ្នែកអ៊ីនឹងគឺពិបាកមើលទាំងឆ្ងាយពិបាកមើលទាំងចិត្តហើយសម្រាប់បញ្ហាឆ្ងាយរបស់គាត់នឹងគឺលេចច្រើនរហូតដល់ដក500អណោះហើយមួយទៀតនោះគឺអ៊ីអត់អាចប្រើវ៉ែនតាតែមួយកើតនោះទេវ៉ែនតាគាត់គឺត្រូវបែងចែកមើលចិត្តផ្សេងវ៉ែនតាមើលឆ្ងាយផ្សេងហើយបន្ទាប់ពីយើងពិនិត្យផ្នែកជូនអ៊ីរួចរាល់អ៊ីគាត់បានសម្រេចចិត្តកាត់វ៉ែនតា2គឺវ៉ែនតាមើលចិត្តផ្សេងវ៉ែនតាមើលឆ្ងាយនឹងផ្សេងបាទអញ្ចឹងបើសិនជាបងប្អូនដែលកំពុងតែទស្សនាវីដេអូនេះកំពុងតែជួបបញ្ហាមើលចិត្តអត់ច្បាស់ឬក៏មើលឆ្ងាយអត់ច្បាស់បងប្អូនអាចអញ្ជើញមកពិនិត្យផ្នែកបាននៅហាងវ៉ែនតាវល់អបតិចយើងខ្ញុំដោយឥតគិតថ្លៃហើយសម្រាប់សាខារបស់ហាងតាវ៉ុលអតិចគឺមាន8សាខានៅបងប្អូនបងប្អូនអាចឆាតចូលទៅក្នុង Facebook Page របស់ហាងវ៉ែនតាវ៉ុលអតិចក៏បានឬក៏ឆាតទៅតាម Telegram ក៏បានដែរក្នុងករណីបងប្អូនចង់ដឹងឬក៏ចង់សួរព័ត៌មានបន្ថែមអីចឹងបងប្អូនណាសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់កាត់វ៉ែនតាមិនថាការពៀមលឺតម្រូវទៅតាមភ្នែកបញ្ញោបឬក៏ចង់បានវ៉ែនតាខ្មៅសូមអញ្ជើញមកហាងវ៉ែនតាវ៉ុលអបតិចដែលមានរហូតដល់8សាខានៅក្នុងរាជធានីភ្នំពេញសម្រាប់ព័ត៌មានបន្ថែមសូមឆាតចូលទៅក្នុង Facebook Page របស់ហាងវ៉ែនតាវ៉ុលអបតិច